ស្វាគមន៍បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំប្រហែលវីដេអូមួយតទៅជាមួយនឹងមន់សុកជាលក្ខណៈគ្រួសារយើងអាចឆ្នៃបង្កើតបន្ថែមហើយនេះគឺជាមន់របស់អ្នកភូមិដែលគាត់បានជាវាក់សាំងនឹងឆ្នាំហើយនឹងចំណៃពីខ្ញុំពីដេប៉ូឬក្រុមហ៊ុនរបស់ខ្ញុំបានអញ្ចឹងបាទខ្ញុំចូលមករូបិន្ទផ្ទាល់ហើយខ្ញុំនឹងជួយផ្ដល់យោបល់បន្ថែមអញ្ចឹងចំណុចរបស់គាត់គឺបានហុកសិបភាគរយអីគេនិយាយថាគាត់ឆ្នៃដ
វាល្អជាកាត់បន្ថយជំងឺគឺកម្មវិធីវ៉ាក់សាំងគឺគាត់ទៅធ្វើតាមការណែនាំរបស់ខ្ញុំឲ្យបានត្រឹមត្រូវគ្រប់ទាំងអស់ការផ្ដល់ទឹកផ្ដល់ចំណីឲ្យបានគ្រាន់ឲ្យរាល់រោគសញ្ញានៃជំងឺកើតឡើងគឺឲ្យគាត់ផ្ដិតយករូបភាពទាំងអស់ហ្នឹងផ្ដល់ឲ្យខ្ញុំមកខ្ញុំនឹងរៀបចំបាទអញ្ចឹងគឺឲ្យគាត់តាមដានហើយគាត់មានតែមានត្រង់បំបែកមួយមួយដែលមួយដែលឈឺគឺយើងអាចផ្ដល់ឆ្នាំព្យាបាលបានលឿនតែម្ដងបាទអញ្ចឹងរាល់អ្វីទាំងអស់នេះដែលខ្ញុំលំអិតតាក់ទងជាមួយនឹងវិស័យចិញ្ចឹមមួយគឺខ្ញុំចង់ឲ្យមួយថ្មីរបស់យើងមានគេឈ្មោះហើយនឹងរីកចម្រើនដល់អ្នកខ្ញុំអញ្ចឹងមានតែចូលរួមដល់អ្នកខ្ញុំទី1គឺយើងត្រូវរៀបចំត្រង់ឲ្យបានត្រឹមត្រូវល្អផ្សារមកហើយយើងត្រូវមានចំណេះដឹងក្នុងខ្លួនឲ្យច្រើននឹងវិស័យតាក់ទងជាមួយនឹងមួយនឹងឲ្យបានច្រើនដែរបាទបងប្អូនអ្នកខ្ញុំបាទនេះជាអ្វីដែលខ្ញុំបានហើយបងប្អូនអ្នកខ្ញុំត្រូវការទាំងប្រភេទវ៉ាក់សាំងក៏ដូចជាឆ្នាំសកៅអីឆ្នាំជីបារិសរិឃៀវលើដង្ហើមផ្ដាសាយគឺអាចទៅបានអញ្ចឹងតែអននេះមន់នេះរិសររិឈាម2ថ្ងៃខ្ញុំបាយឆ្នាំទៅលើបានធូរហើយអញ្ចឹងបានខ្ញុំចង់បង្ហាញនេះជាបសោតខ្ញុំមានបសោតបាយឆ្នាំ5 6ឆ្នាំហ្នឹងបាទអញ្ចឹងអរគុណសម្រាប់ការតាមដានទេសនាវីដេអូខ្លីនេះបាទសូមឲ្យបងប្អូនទាំងអស់គ្នាជោគជ័យទាំងអស់គ្នាបាទបាយបាយ